ក្រុមការងារអាវុធហត្ថលេខាធិភ្នំពេញនាំយកអំណោយសួរសុខទុក្ខក្រុមគូសាលោកអនុស្នេហ៍ឯកហ៊ុនឡាជំនួយការអាវុធហត្ថខណ្ឌដូនពេញដែលជួបទុក្ខលំបាកដោយសារអគិភ័យឆាបឆេះគេហដ្ឋានរសៀលថ្ងៃទី17ខែសីហាឆ្នាំ2022លោកឧត្តមស្នេហ៍ឯករតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានចាត់ក្រុមការងារដឹកនាំដោយលោកឧត្តមស្នេហ៍ត្រីម៉ក់សាវុធីមេបញ្ជាការរងកងរាជអាវុធហត្ថរាជធានីភ្នំពេញនាំយកថវិកាគ្រឿងឧបភោគបរិភោគនិងសម្ភារៈមួយចំនួនចូលរួមចំណែកសម្រាលទុក្ខលំបាកដល់គ្រួសារលោកអនុស្នេហ៍ឯកហ៊ុនឡាជំនួយការអាវុធហត្ថខណ្ឌដូនពេញដែលជួបទុកដោយសារអគិភ័យឆាបឆេះគេហដ្ឋានឆ្លៀតឱកាសនោះក្រុមការងារបាននាំយកថវិកា4លានរៀលសង្កសី50សន្លឹកអង្ករ2បាវមី1កេះធំទឹកសុទ្ធ2កេះត្រីខកំប៉ុង2យួរទឹកស៊ីអ៊ីវ2យួរនិងអំណោយរបស់មូលដ្ឋានអាវុធហត្ថខណ្ឌដូនពេញមានអង្ករ2បាវមី2កេះតូចទឹកស៊ីអ៊ីវ2យួរទឹកត្រី2យួរត្រីខកំប៉ុង1កេះទឹកសុទ្ធ5កេះទឹកក្រូច2កេះនិងថវិកា1,730,000 រៀលព្រមទាំងសាលាខណ្ឌដូនពេញបានជួយឧបត្ថម្ភថវិកាចំនួន1,200,000 រៀលជាអំណោយសួរសុខទុក្ខនិងទុកជាការចែករំលែកសម្រាប់បន្ទប់គ្រួសារលោកអនុស្នេហ៍ឯកហ៊ុនឡាផងដែរមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍